ភាពក្នុងការជួតខ្លាំងអញ្ចឹងយើងប្រសាគេបិទចុះមកជាប់អស់ហើយអញ្ចឹងខ្ជិលបដ ாய் ហ៎ប្រឡែយកបាល់ជ្រុងមួយនេះស្ដាយកន្លែងនេះបើសិនជាគាត់សុតនឹងណាល្អជាងបញ្ជូនឆេងមេងបាទខ្ញុំសវណ្ណរាជាស្រ័យឥឡូវនេះហាណាទម្លាក់មកក្រោមអាដេសុនអាដេសុនអាបន្តទៀតសម្រាប់ Naga World ហើយនឹង Go Tiger ក្រុមទាំងពីរនេះគឺនៅតែព្យាយាមរៀបរកឱកាសនេះគ្នានេះទស្សនាភាសាទីកន្លែងនេះគឺមានការប៉ះទង្គិចថននេះគឺការព្យាយាមសុតទេប៉ុន្តែបាយរ៉ូអាន់ដឺសុនគឺនេះគឺមានឈ្មោះមកលេងនៅឆាមពីនលីករដូវកាលនេះតែម្ដងថាជើងឯងជើងឥឡូវនេះផ្ដាច់មកជើងបាល់ឡើងមកសវណ្ណខេមរិនសវណ្ណខេមរិនមួយទៅមួយឈ្មោះអាដេសុនសវណ្ណខេមរិនកន្លែងនេះចេញអត់រួចជាមួយនឹងបាទអាដេសុនទេនាំមុខក៏មិនបានន័យថាឈ្នះដែរបាទតរតែចាប់90នាទីបាទបាល់ទាត់អ្វីក៏អាចកើតមានឡើងដែរមែនតើបាទធ្វើអីមកកើតខាង Go Tiger ត្រៀមបដូរកលាករមួយរូបទៀតចូលហើយបាទកំពុងតែឈរបាទនេះកັບ1កັບ2របស់គាត់ល្អមែនតើហោមបញ្ញាទៅហោមបញ្ញាអូហូយបាទអាដេសុនរំខានបានបាទហោមបញ្ញាបាទកន្លែងមិញនេះមិនគូមែនតើបាទមិនគូឲ្យជឿគឺលេងមករាជាអ្នកចូលកលាករលេង25លើទស្សនាកន្លែងដែលហោមបញ្ញាគាត់ស៊ីប្រឡោះជើងនេះស៊ីប្រឡោះជើងទៅមកកន្លែងនេះបាទស្ដាយមែនមកកន្លែងនេះបញ្ជូនឱកាសឲ្យសុតសុតអូយអត់សុតទេបាទប្រសាគេបិទចុះមកជាប់អស់ហើយអញ្ចឹងខ្ជិលបដ ாய் ហ៎ប្រឡែយកបាល់ជ្រុងមួយនេះស្ដាយកន្លែងនេះបើសិនជាគាត់សុតនឹងណាល្អជើងបញ្ជូនលេងជើងមកឆ្ងាយហ្នឹងរត់តែប្រឡោះឃើញបញ្ជូនចូលរួចខ្លួនហើយអត់ទេ3នាទីក៏អស់ដែរម៉ោងថែមមកជើងនេះចេញក្រៅទេសាក់លេងណាពីកីឡាករឌីបៃរ៉ូអាន់ដឺសុនបានមកបន្តបាទស៊ូប៊ីជីបៃរ៉ូអាន់ដឺសុនឈ្មោះគាត់មិនខ្វាយនឹងក្របតាមស្មើតន់អត់ទេតន់អីយ៉ារុញបន្តិចរុញក្រោយទៅទៀតចេញក្រៅ19 3មិញបានរងកកដាទៅតិចអីយ៉ាទាញសោះសួរណាបាយរ៉ូអានសិនញាក់មួយសិនបាយរ៉ូអានសិនញាក់ល្អមែនតើបាទធ្វើមុខចិត្តតែម្ដងមកញាក់របស់អានសិនទឿនមកការពីជាតិបាទបាល់មកកន្លែងនេះតើឲ្យចុចវែងតើចូលចូល1-0បាត់ទៅហើយ Richard Anderson បាទសល់ជើងតិចតែការផ្លោងបាល់បាច់មិញ free kick នេះធ្វើឲ្យប្រាក់មនីភិរុននេះបាទអស់ហលីងមកមកគេអស់ហលីងបាទមិនដឹងឆ្លើយថាម៉េចចាំលើកជើងបន្តិចដែរនេះទស្សនាបាល់ផ្លោងទៅពីគួយដានីនេះជើងគាត់បន្តិចមែនបាទលេខ45បាយរ៉ូអាន់ដឺសុនបាទចូចហ្សុកប៊ីជីបាយរ៉ូអាន់ដឺសុនបាទមកជើងរបស់គាត់ទៅកាធនាមករាបញ្ជូនចុះទៅក្រោមនេះឃើញបាយរ៉ូអាន់ដឺសុនម្នាក់ឯងទៅស្លាប់ឆ្វេងបន្តទៀតបាទលើជាថ្មីបាទនេះអ្នកចាំទីបាទដាក់ជូនទៅបញ្ជូនមកទៅមករួចជូនពីសុករាវីកាត់ឡើងមកលើបាទតែតម្លាក់ពី Anderson Anderson លេងលឿនលឿន Anderson គ្រប់គ្រងបាល់ Anderson Anderson បញ្ជូនឬអត់អត់ទេ Anderson លេងខ្លីៗមកឲ្យទុបីជាដូអ្នកជ័យជ័យចូលក៏អត់បញ្ហាដែរឥឡូវនេះឱកាសរបស់ Kenneth Kenneth អូចូលអូយ Anderson បាទ Anderson ប្រើជើងមកទាស់បាទឲ្យ Kenneth បាទដួលបាទនេះទស្សនារូបភាពបាទកន្លែងនេះអត់មិញមិញអត់ដួលទេបាទតយកមកបាទលើកជើងមកបាទប៉ះបាទកន្លែងនេះបាទដួលបាទក្រុមនគរបាលជាតិទៅមិនរួចអានដឺសុនគាត់ឡើង